そうそう。និយាយតែទៅពីបងបងចង្ក្រានទៅប្រតែមានបងបងកូនចាស់តែពីគេគិនត្រៃភ្នំThank you.
អូនអាសុំមិនអូនចិត្តខោហងយ៉ាលឺសំឡេងដល់ដល់ដល់តែអត់មិនងាយចូលសំឡេងអត់អត់គាត់ហៀបឡៃនោះហៀបឡៃនោះហៀបឡៃសមាធិនោះចាអូអូបងមិនដែរសម្រាប់សម្រួលអាយ៉ាបន្តិចដើម្បីមើលថ្ងៃថ្ងៃរះបន្តិចចង់ថតនោះវិញថតបានតែត្រឹមតែយ៉ាងយូរ10នាទីឲ្យគាត់រៀបរួចហើយយកទៅសមាធិនោះចាណាណាហ្នឹងឲ្យគាត់ជុំរងជួវិញរងជួមកជួមជួមមកជួមជួយយានរងជួថាណាក់បឋមនេះអីចាជួមជួមជួមលើបានជួមចាប៉ណ្ណឹងមកចូលតតក្រោយមកបងបងក្រោយហ្នឹងហើយតែខ្ញុំទៀតទៅតែត្រេទៅទៀតត្រេត្រេតែពេញមកលើហ្នឹងចូលជួគេចូលជួគេចូលជួគេបងឲ្យជួបតែទឹកវិញឥឡូវបាយទៅណាឥឡូវសូត្រឆាយតែតែចិត្តបាត់តាសោះបានជុំទៅណាជុំទៅណាបាទបើមកតាំងតែមកបាយបាត់របស់គ្នាគ្រូសាននិយាយបើលើអាមោតាកោវតោអរហត្តោសម្មាសម្ពន្ធាសាធិនេះលេងទៅឡើងតិចទៅវាឃើញសញ្ញាឈឺអូឈឺបងបងលឺអត់នេះអត់រ៉ាហ្វៃនេះលោកអត់ទេមើលមើលអត់បានលើទៅអត់ថាលើលើមាជាទីសាជាសន្តិតាវេរិយសុខៃហោនតសាពេសាយសាតាអវេរិយសុខៃហោនតសាពេតខេណាយាសាតាអវេរិយសុខៃហោនតសាពេតខេណាយាអនុតិសាអវេរិយសុខៃហោនតសាពេបាឆេមាយាសាតាអវេរិយសុខៃហោនតសាពេបាឆេមាយាអនុតិសាសុខៃហោនតសាពេឧតរាយតិសាយសាតាអវេរិយសុខៃហោនតសាពេតរាយអនុតិសាយសាតាអវេរិយសុខៃហោនតសាពេហេតមា
យាសាតាអវេរិយសុខៃហោតសាបេឧបរេមាយាសាតាអវេរិយសុខៃហោតសាបេសាតាអវេរិយហោតសុគេតាហិនតំខាហោតអាបជាបាជាហោតអានិខាហោតទីខាយុកាហោតអារោគតសម្បតៃហេសម័យចន្តសុខៃអត្តានំបរិហរន្តទុក្ខបតាចនតទុក្ខាចនុភយាសោកបត្តាចនិសោកាហោតសាបេវេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយទងសូមឲ្យជាសានបានសក្តីទងទៅដែលដល់ហើយនៅភ័យសានបាត់ភ័យទៅដែលដល់ហើយសាទបាសក្តីសោកទៅវងអហង្សកតោហោមីនិតុខោសូមឲ្យខ្ញុំបានសុខកុំបីមានទុកឡើយអាកាសដ្ឋាចភូមន្តាទេវានេគាមហាតកាបញ្ញាតន្តជារងរៈខន្តោសាសនងរៈខន្តោរេជចភូមន្តាទេវានេគាណោអនុមោតន្តជារងរៈខន្តោរេជាណោអាកាសដ្ឋាចភូមន្តាគិរមហាទេកាបញ្ញាណោអនុមោតន្តជារងរៈខន្តយោអាកាសដ្ឋាចភូមន្តាទេវានេគិរមហាទេកាអនុមោតន្តជារងរៈខន្តអាកាសដ្ឋាចភូមន្តាទេវាមហាតកាបញ្ញាណោអនុមោតន្តជារងតោណោសាទិសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនព្រះពុទ្ធសាសនាទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយទេភាពព្រះសច្ចមុនីសម្ពុនត្រង់ត្រាស់ថាណត្ថេសន្តិបរង្គសុខំពុំមានសេចក្តីតតៃក្រៅអំពីសេចក្តីស្ងប់ឡើយសពសាទុការសូមអនុមោទនីសពសាទុការដែលអនុមោទនីនៃការផ្សាយមេត្តាចិត្តសូមអនុមោទនីចាមុនអញមុនឲ្យនឹងអញ្ជើញអើគុណចាស់ឲ្យដើមលោកជំទាវបងបងយូគីវិចារទៅអញ្ជើញទៅខាងរោងនេះដើម្បីយើងសមាធិឲ្យជារៀបកម្រាលឲ្យតាមកយើងមកបងបងមកបងបង
មីភ្លៀងហ្នឹងហើយពួកអីម៉ោង8គណៈទៅប្តីអីគេចាប់ដើមកម្មវិធីហ្នឹងអញ្ចឹងយើងធ្វើឲ្យបានមុនទៅចូលរួមមួយគេបានមុនម៉ោងអញ្ចឹងយើងស្រូនតិចសំមានកបោតិចខ្ញុំគណៈទៅមិនតិចឆ្នាំទេណាជិត10ឆ្នាំណាខ្ញុំគណៈទៅភ្នំកំចាយមួយព្រះអង្គគង់គាហើយខ្ញុំទៅសមាគមហើយសង្ឃមអញ្ចឹងលោកមានសង្ឃាថាពេលអានឹងឡើងភ្នំណាពេលដាក់ជើងធូលើកជើងធាធូធាធូធាអញ្ចឹងណាឲ្យចេញតាមព្រះអង្គអញ្ចឹងរហូតទៅសង្ឃមហ្នឹងណាហើយអានឹងខោឲ្យໄຂមិនដែរតាមព្រះអង្គគង់គាក្នុងបញ្ចាយនឹងកំពតថាកំពតអាចដល់មកអត់ថាទេខ្ញុំមិនដាក់បានផលបានផលអត់ថាមែនអត់ថាទេដែរជួយព្រះអង្គកុំកុំឲ្យទៅអត់ទេទេជាស្រ័យតាមណាស់ណាស់ខ្ញុំតែពីឡោតាគៀនមិនជាព្រះអង្គគុំគៀក្នុងអត់ក្នុងមន្តចាយដែរកូនមានដើមនេះឯងអាដែរលើបាត់ដៃទៀតលោកចាប់ជួយអឺខ្ញុំកណ្ដាអត់ទៅមែនតិចឆ្នាំទេគ្រប់ឆ្នាំអ្នកគ្រូសង្ឃមកទីកន្លែងគ្រូទៅមានកន្លែងស្នាក់នៅស្នាក់ស្វាមីដែរដល់មកចឹងណាតាមឡានទៅក្នុងជើងណាមិនបានឈើទេសួនប្រាប់ឲ្យខ្ញុំខ្ញុំទៅតែបានខោទៅអត់ខោទៅបងខ្ញុំខ្ញុំសុំវិញមកវិញមកថ្ងៃដែរពេលថ្ងៃទីថ្ងៃ7ថ្ងៃ7ថ្ងៃអូ7ថ្ងៃខ្ញុំរៀនគណៈ10ថ្ងៃដែរខ្ញុំទៅបានឈើអត់ឲ្យលោកខ្ញុំជួយដល់ទេមកនៅភ័យដាក់តែមកខ្ញុំចាខ្ញុំបានភ័យលោកទៀតចាល្អចឹងសុបាយទឹកអីខ្ញុំទទួលដំតែដំໄຂហ្នឹងដល់ដំណាក់លោកព្រះអង្គគង់ជាភ្នំបញ្ចាយហើយចាញ៉ៃនៅណាបោះមកបងខ្ញុំអញ្ជើញតាមកន្លែងដាក់ភ្នែននេះរោងអស់រោងនេះក៏បានដែរជាស្រ័យអញ្ជើញចាហ្នឹងហើយយើងសមាធិតែកន្លះម៉ោងទេបងជើញបងអត់អីទេបងតាមការគោះនៅនេះក៏បានដែរនៅគៀកគៀកគ្នាក៏បានដែរបានលឺកណ្ណានទៀនបងបងយូគីវិជាអលំលំជំទាទាំងអស់សុំជើញចូលផ្នែកសមាធិបន្តដើម្បីបន្តណាបណ្ណសតិសមាធិนี่ก็ไปอ่ะเออเดี๋ยวก่อนเดี๋ยวបងទៅទៅខាងខាងនេះមានអ៊ីនធឺណិតចេញសុំចេញបងបងខាងនោះទៀតទៅញ៉ាំខាងនោះខាងនោះខាងនោះអត់សិនមានអត់ទៅទៅជារៀបខាងនោះចាព្រោះនៅហ្នឹងក៏បានជិតជិតជិតក៏បានបន្តែគ្រាន់តែថតលើជើញមកថ្ងៃទៅបានណាញ៉ាមកមកពីឯណាយកទៅដល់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 ទៅដល
យើងសូមបងបងសម្រួលអាយ៉ាបតទៀតសូមបងបងសម្រួលអាយ៉ាបតបានទាំងអស់រួមអត់តែពលីចាឲ្យតែពលីយើងចូលកម្មដ្ឋានយើងគឺអានាបានសតិកម្មដ្ឋានសូមសូមជាទីទីអាយដល់បងបងយុគីវិចារបងបងយុគីវិចារទាំងអស់សូមបងអោនចិត្តមានស្មាតដៃជួបទៅរកកម្មដ្ឋានដែរតម្រង់កាយនិងភ្នែនដាក់ជើងស្ដាំលើជើងឆ្វេងតម្រង់កាយត្រង់មានស្មារតីឈោះទៅរកកម្មដ្ឋានហើយយើងអង្គុយផាយយើងកន្លះម៉ោងទេយើងក្រមចុះទៅវិញហើយចាអញ្ចឹងសូមប្រគុណម្ចាស់បងបងតិចទៀតខ្ញុំកាលណានេះខ្ញុំផ្អាចចាក់ឃ្លីបហ្នឹងចម្រើនដែរបើចាក់ឃ្លីបសម្ដែងយប់មិញពីការដកដង្ហើមហើយបងបងខ្វះកន្លែងនេះកម្រាលនេះមានមួយទៀតអ្នកកម្រាលសល់កម្រាលសល់នេះនេះកម្រាលតោះបងបងអញ្ជើញនៅខាងក្រោយអញ្ជើញបងបងដែលបានជួបគ្នានេះបន្តកម្មវិធីតែម្ដងចា៎ចលនាស្មាត់យកដង្ហើមដោយខ្លួនឯងនៅត្រង់រំច្រមុះជាផ្លូវរបស់ខ្យល់ចេញនឹងចូលតាមមើលរហូតដល់ខ្យល់មានលក្ខណៈវែងចូលខ្យល់មានលក្ខណៈចេញមានលក្ខណៈវែងចេញពេលដែលប្រកបមិនចាស់បានសំអាតទីដែរសើគ្រូប
ាន់ខ្លះតែដល់លោកជំទាវបងបងបាសអបាសិកាគីវិជោតាមដានឃើញមានស្មារតីជាក់ច្បាស់ក្នុងដង្ហើមនោះត្រូវពិចារណាក្នុងការដកដង្ហើមលក្ខណៈតែដង្ហើមនោះវែងឬនៅពេលដែលចូលពេលដែលចេញតែមានលក្ខណៈវែងឬនៅកាលបើពិនិត្យខ្លួនជាក់ច្បាស់ហើយគឺមានន័យថាកំពុងតែដឹងច្បាស់ថាការដកដង្ហើមនោះមានលក្ខណៈវែងដឹងចេញមានលក្ខណៈវែងដឹងចូលដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដូច្នេះតែអនិច្ចំគឺការប្រែប្រួលរបស់កាយសង្ខារដែលជាវិយុធិតប្រែប្រួលមកខ្លីភិក្ខុដកដង្ហើមចេញខ្លីក៏ដឹងច្បាស់ថាថ្មដកដង្ហើមចេញខ្លីភិក្ខុដកដង្ហើមចូលខ្លីក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលខ្លីពេលនោះមានស្មារតីសិក្សាមើលពិចារណាមើលដង្ហើមនោះមានលក្ខណៈញាប់ទេចា៎មានលក្ខណៈខ្លីចេញនិងខ្លីចូលទេថាបើពិចារណាខ្យល់ដែលបានប៉ះទុកនៅរំចំោះចេញចូលដែលពោះប្រឹងទ្រង់ស្នប់យកដង្ហើមចេញចូលដោយខ្លួននោះមានលក្ខណៈខ្លីចេញចូលហើយក៏បានចែកច្បាស់ថាប្រគុណម្ចាស់លោកកែដែលនឹងអាយដំដូចជាងគេឧបសកបាសិកាបងបងយកជីវិតចុះកំពុងតែបាននឹងច្បាស់កំពុងតែមានស្មារតីចិត្តច្បាស់ថាកំពុងតែមានការដឹងនឹងដង្ហើមចូលខ្លីនិងចេញខ្លីតាមប្រពុតិការរបស់ព្រះសម្មាសម្ពុទ្ធជាជាមកខាងការប្រែប្រួលចូលក៏រលត់ចេញក៏រលត់មិនទៀងមានសេចក្តីប្រែប្រួលជានិច្ច